កុំមើលមុខអញអាចោឯងថោកទៀតហ่ะជួយឯងនិយាយដែលដែលមែនហ่ะឲ្យបាសឲ្យនឹងនិយាយច្រើនទៀតអាសាំអាតប៉ែ ឲ្យអាច្រូច អាយ៉ាកវ៉ាន់ញឹមប្រហែលជាញឹមដាក់អញហើយមើលទៅ ប្រមាត់ប្រមងខ្ញុំមកខ្លាចទេខ្ញុំខ្លាចតែបងឯង ឈប់សិនកវ៉ាន់ហើយណៃខ្លាចបងធ្វើអីបងមិនប្រមាថបងណាអូគ្រូណាគ្រូណីអីបើផ្លោកខយគ្នាសូមទោសទៅទៅបកែបកានវាបកាយកស្អី ហើយគាត់រត់ថាបខ្ញុំ ហើយមានរឿងថ្នាក់ហ្នឹងឯងថ្មើតែប្រាប់បងអត់មក តែនតែនតែនថ្មីប្លែករសជាតិស្រួយឆ្ងាញ់ញ៉ាំជក់មាត់ជាមួយនឹងពតផ្ទុះ Prince អ្វីដែលពិសេសទៀតនោះគឺពតផ្ទុះ Prince គឺមានបន្ថែមរសជាតិគ្រឿងសមុទ្រលីគ្នាធ្វើឲ្យទទួលបានរសជាតិពីរក្នុងពេលតែមួយ ណាគេប្រហែលប្រហែលមុខអុយអូសុកពិសីហើយណាទៅឈៀងណាចៅមកយកមុខតាវិញ តាតាឯងមើលខ្ញុំលែងស្គាល់ហើយខ្ញុំសុភាចៅតាឯង ទេខ្ញុំមានចៅស្រីមកណានេះចៅស្រីខ្ញុំហ៎ទៅជុំក្រុមឆែបអបស្គុនកញ្ញា តាអើយតាឯងវេកដល់ដែរខ្ញុំយាយតាឯងណា ទេខ្ញុំមានយាយមកពីណាហ៊ីមីងហើយមីងតាណាមីង តាអើយតាកុំយ៉ាងមកវិញខ្ញុំបើសិនយប់មិញខ្ញុំនៅតាមិនទៅជាចឹងទេ អឺហើយយប់មិញមីឯងតាណាចុះបានបាត់តា ម៉ែអាផ្លោអើយជុំណាគេនឹងវើយអូថេណាអាយដលហើយផ្ទះខ្ញុំហ្នឹងមកសិតតារាចុងវើយ អឺតាអើយតាតាជើបទេតាឯងវេកអស់ហើយ ជើបណាម្នាងជុំក្មេងបែកថ្នាំហើយជួលអស់ថ្មិញមកអលីហ្នឹងជុំសូភីតែឯងដល់ថ្នាក់ហ្នឹង ចប់ហើយតាយប់មិញគាត់ភ្លឹងឆក់ឥឡូវធ្វើឲ្យគាត់វែងទៅវែងទៅ មើលដាក់បតមើលអាយដលអាបតចៅឥឡូវដូចដែលឃើញចេញបតថ្មីអឺអានេះដូចមកតោននេះឯងចឹងអត់អីចៅចតាសូចទឹកឲ្យអានេះផែខុសគូខៅពុកជុំរ៉ាប៊ី ចប់ហើយចាចាប់ហើយតាឥឡូវគាត់វែងលែងស្គាល់ពួកយើងអស់ហើយ អឺឆ្កែ អញហើយមានរឿងអីចាឆាប់ ហើយថោកទៀតហ่ะចឹងមិនបាសអញខ្ញុំអត់ដឹងផងសុកសុកឃើញបាននៅផ្ទះខ្ញុំប្រហែលអាចច្រូចលួចមកដឹង អីខ្ញុំមិនដឹងអីផងឯងឃើញម្ចាស់គេមកទួនេះ ឃើញអញថាចោលចោលមែនអត់ធំបាញ់ភ្លាមបើចង់រួចខ្លួនចូលនិយាយច្រើនម៉ែអូនណាបើថាបាហែងណែយកវិញអូ មិនចំណេញអត់ឯងខ្ញុំសួរចំណេញអត់គេដៀលតាកំណត់ទៀតណា ហើយជួយឯងនិយាយច្រើនទៅអីបើគេតាមទាល់គេយកវិញទៅបោះគេនៅបោះគេហ្នឹងកុំមើលមុខអញអាចោឯងថោកទៀតហ่ะជួយឯងនិយាយដែលដែលមែនហ่ะឲ្យបាសឲ្យនឹងនិយាយច្រើនទៀតអាសាំអាតប៉ែ ឲ្យអាច្រូច យ៉ាកិច្ចផុតហែងវីបែរជាគាត់កូនសិស្សចិនឡុងឯងមើលទៅហឹមអើអូនហើយគិតរឿងជួស្រែរឿងអត់ប្រយោជន៍តួអញអាចឆ្កែហឹម ហេងអីយ៉ាកវ៉ាន់ញឹមប្រហែលជាញឹមដាក់អញហើយមើលទៅ អូយហើយចុះអញញឹមធ្វើអីកវ៉ាន់គេបានឆ្លាញ់យើងហងហ្នឹងឬមួយអាហ្នឹងគេហៅស្នេហាហើយតណាបងក្តាប់ អូនកវ៉ាន់ហើយអូនឯងមកអង្គុយហ្នឹងម្នាក់អីអូនឯងខ្លាចប្រមាថប្រមងចាប់ឯង ប្រមាថប្រមងខ្ញុំមកខ្លាចទេខ្ញុំខ្លាចតែបងឯង ឈប់សិនកវ៉ាន់ហើយណែខ្លាចបងធ្វើអីបងមិនប្រមាថប្រមងណា ជាផ្លូវមកបងក្តាប់ កវ៉ាន់ លេង កវ៉ាន់ ថាលេង បងស្រឡាញ់កវ៉ាន់យូរហើយ អូយខ្ញុំអត់ស្រឡាញ់ទេ អូនកវ៉ាន់ ថាលេង កវ៉ាន់បងសុំស្រឡាញ់អនឯងតាមសម្រួលអូនឯងកុំបង្ខំបង ទេថាអត់ទេ កវ៉ាន់ លេងខ្ញុំ កវ៉ាន់ មើលទេបងក្តាប់ កវ៉ាន់កវ៉ាន់អនឯងកុំបង្ខំបងកវ៉ាន់ ឈួតទេ អូគ្រូណាគ្រូណីអីបើផ្លោកខយគ្នាសុំទោសទៅទៅបកែបកានវាបកាយកស្អីបើវាវិញចង់ងាប់អីហ្នឹង នោះនោះនោះជីវិតហើយចៅអញវ៉ាន់ដាតាចៅច្បាស់នេះពុកមួត តាខ្ញុំអឈៀនណាតាមិនទៅជាវ៉ាន់ដាវិញ ថាមិនកុហកតាទេចៅឯងនឹងវ៉ាន់ដាហើយនោះថេណា អត់អីទេតានិយាយហើយហើយខ្មោចធ្វើទេតាក៏ដល់តាថាខ្មោចធ្វើយកមិញភ្លើងឆក់គាត់កៃលោឆក់ឲ្យគាត់វិញថែមអាហ្នឹងហើយខ្មោចធ្វើខ្មោចចូលក្នុងព្រីភ្លើងឆក់មក ដែលអាយដល់គិតរឿងខ្មោចធ្វើគិតរឿងបត់ថ្មីការចេញទៀត ចប់ហើយកញ្ឆឹបអើយតែឯងនេះចប់ហើយ សភាតាឡូវគាត់វិញដល់ថ្នាក់នឹងផងឯង តាំងផឹកមកបងអើយព្រលឹមឡើងគាត់លែងស្គាល់ពួកខ្ញុំអស់ហើយ គួរសោកស្ដាយសភាមិនគួរណាមានរឿងបែបហ្នឹង ខំមកវិញខ្ញុំបើខ្ញុំមិនទៅតាក៏មានរឿងចឹងដែរ សភាកុំបន្ទោសខ្លួនឯងឯងបើចង់បន្ទោសបន្ទោសខ្ញុំពួកខ្ញុំជាអ្នកបបួលសភាតោ កុំបន្ទោសគ្នាអីអូនអើយគ្រប់យ៉ាងមកពីប្តីបង មិនដឹងថាថ្ងៃមុខគាត់ទៅជាមួយជាបងបើឡូវគាត់វិញលែងស្គាល់ពួកខ្ញុំអស់ហើយនឹង សុភីកុំពិបាកចិត្តអីទោះបីជាមានរឿងអីក៏ដោយបងនឹងនៅក្បែរសុភាជានិច្ច ខ្ញុំអរគុណឯងបងចនដែលតែងតែនៅក្បែរខ្ញុំ ចៅឯងអាយដល់តា សុភាកុំបារម្ភពេកអី ម៉ែបាយឆ្អិនហើយតោះទៅហូបបាយ អឺរៀបចំបាយកូនហើយហៅឪហៅប្អូនហូបបាយមុនណាណា អើបើចឹងតាទៅណាទៅទៀតខ្មោចចេញហើយបើអញ្ចឹងខ្ញុំទៅសិនណាសុភាយាយចេះឆាប់តាខ្ញុំទៅសិនណាហើយចុះម៉ែអត់មកស៊ីបាយទេ ម៉ែគាត់ថាហូបមុនណាឪ ទៅហៅម៉ែឯងមកស៊ីបាយថ្មនៅធ្វើស្អីទៀតមិនចាស់រស់អាមួយមីឡានហ្នឹងឯង អាម៉េចបើអត់ឯងបែរកើតទេ តអង្គុយហ្នឹងវិញមិនភងញ៉ាមួយហ្នឹងមែន ឯងមិននិយាយអញ្ចឹងខ្ញុំតែមើលតាតាគាត់វេខ្លាំងភាសាតែឯងហ្នឹង មកវិញខ្ញុំវិញកុំតែខ្ញុំជួយតួណាកុំឲ្យតាភ្លើងឆក់ស្លាប់បាត់ហើយយូរទៅមកដល់សារឯងវិញ គ្រប់យ៉ាងវាមកពីឯងបើលួចបាសគេមកវាចង្រៃហ្នឹង អេគ្រប់យ៉ាងមកពីអញ អមទៀតហើយ ឯងខ្លាំងខ្លាំងមកតែរឿងចឹងចឹង ហឹម ឯងខ្លាំងចឹងតាណាឌៀមដើមអញបោកទាំងអស់ អូខ្ញុំសុំបងឈប់ធ្វើចឹងបានអស់ កុំមកទៅផ្លែទឹកសបោមើលអញ ឯងចានបាយមានតែប៉ុណ្្នឹងឯណាបើឯងខឹងបងខឹងបងកូនមានអីដាក់បាយហូប ស្អែកបើអត់មានចានស៊ីទៅដាក់ត្រឡោកស៊ីអញប្រាប់ថាមកឲ្យឌឺនេះអញអញប្រាប់ថាកុំឲ្យឌឺតាឌឺចឹង បងសនហើយតាកំពុងតែធ្ងន់ណាហើយបងឯងចឹងទៀត តើវិញសុភាតើមើលតាតាមវេកបែកអាចពេញខែឡើយ សុភាអមនេះទៅវិញអូនធីតារើមកឯងចានចោលកូនកុំឲ្យមុតដៃមុតជើង ចាម៉ែ បងថៃនៅហូបបានតា អត់កើតទេអូនអីថៃផ្លាក់ដៃអស់ហើយ តែខ្ញុំហៅបងខ្ញុំហៅបាយ អត់អីអូននៅហូបបានមកជាហៀងតានេះអូនហូបបងបេះសាច់អុយហើយហី ឆ្ងាញ់ណាស់បង ហូបឲ្យអស់អូនចាំងូតទឹកដេក សុភាចឹងមកតណាហើយបើសុភាមានកាយយប់លុបអីទេប្រាប់បងណាបងមកដល់ភ្លាម ចាអរគុណបងចនតើខ្ញុំគួរប្រាប់បងឈៀងអត់ណោះ កវ៉ាន់កវ៉ាន់បងស្លាញ់អូន លែងខ្ញុំមកក្រាប កវ៉ាន់កុំខំបង អត់ទេថាលែងខ្ញុំលែងខ្ញុំតើខ្ញុំគួរគិតមកជឿមានតែលាក់ទុកសិនបើខ្ញុំប្រាប់ច្បាស់ជាមានរឿងធំហើយ ហើយកាត់អីកវ៉ាន់ អឺអត់មានរឿងអីហឹងបង កវ៉ាន់ឯងប្អូនបងឯងមានរឿងអីស្មានលាក់បងចិត្តមែនបងសួរថាឯងមានរឿងអីឲ្យប្រាប់បងមើល អឺ អឺបាយកវ៉ាន់ យប់មិញបងក្តាំគាត់ចាប់ដៃខ្ញុំហើយគាត់រត់ថើបខ្ញុំ ហើយមានរឿងថ្នាក់ហ្នឹងឯងថ្មើតែប្រាប់បងហើយจะភ្លាមភ្លាមវាក៏មិនប្រាប់ បងឈៀងគុំសែកលឺពេកខ្មាស់គេខ្ញុំខ្លាចប្រាប់បងឯងទៅមានរឿងធំ ហើយវាមិនបានថើបនៅ នៅ កវ៉ាន់ អត់ទេ ខំបងបងនឹងយកឯងធ្វើប្រពន្ធបងអត់តទៅបានកវ៉ាន់ អត់ កវ៉ាន់អូអូអូយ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 ូ ទៅបងទៅបងទៅឯង តែនោះខ្ញុំក៏ហត់មកផ្ទះហើយអត់ហ៊ានប្រាប់បងឯង អានេះវាធ្វើចឹងដូចជាមើងងាយបងពេកអើយ ឈប់សិនបងឈៀងបងឯងផឹងទៅរឿងគេមែន ម៉ាក់អាកូនចោលមកទៀតម៉ាក់អាកូនទូរយោអញថាប៉ុណ្ណឹងនៅស្អីដល់អញទៀតហើយមានអីលាក់បាំងអញមែន នេះម៉ែពូតផ្ទុះព្រីនពិសាម៉ែ ហែងឆ្លាតហែងដូចអោហែងចឹងរហ័សដូចឈិនឡុងពោតផ្ទុះព្រីនរសជាតិគ្រឿងសមុទ្រ ខ្ញុំនឹងតែម៉ែចូលចិត្តភ្លក់ម៉ែស្រួយឆ្ងាញ់ណា ហឹមតំណងដល់អាឆ្លោញណាហឹមពោតផ្ទុះព្រីនរសជាតិគ្រឿងសមុទ្រនេះឆ្ងាញ់មែន សំខាន់ណាស់ស្រួយឆ្ងាញ់ញ៉ាំជក់មាត់ម៉ែញ៉ាំហើយចង់ញ៉ាំទៀត ហែងយូរអត់ព្រមទិញផ្ញើម៉ែអត់ដឹងតែម៉ែចូលចិត្តហើយចុះមិនបានមានមួយផ្ទុះមួយផ្ទុះចឹងអាឆ្លោញ គេធ្វើចឹងដើម្បីមានពីររសជាតិម៉ែដើម្បីកុំឲ្យអ្នកហូបមានអារម្មណ៍ថាទលាន់ អូអ្នកផលិតគេគិតគូរដល់ណោះសំខាន់ឆ្ងាញ់ហើយហូបទៅអត់មានអារម្មណ៍ថាទលាន់ទេ ពោតផ្ទុះព្រីនណាគេលាបបន្ថែមជាមួយគ្រឿងសមុទ្រចឹងមកយើងហូបទៅមានអារម្មណ៍ថាឆ្ងាញ់ហ្នឹងម៉ែ អឺចាំទិញពោតផ្ទុះព្រីណាឲ្យម៉ែមកកែមកកូន បាទម៉ែចេះមិនទិញឲ្យម៉ែឯងមកកេះហើយអូនសុភាមកកេះ អាឆ្លាញ់អាកូនចង្រៃអាហារតភ្លេចមានទៀតទេ សុំទោសម៉ែអារឿងស្រីនេះមួយខ្ញុំអាចភ្លេចបានងាយងាយ មកអាហើយភ្លេចបានទេចាប់ពីស្អែកទៅហើយរើកៅទៅនៅផ្ទះតាមវិញហ្នឹង អរគុណម៉ែកូនមិនកំសាទេកូនធ្វើអ្វីគ្រប់យ៉ាងដើម្បីម៉ែ យេឌឺអញទៀត មើលបងមើលត្រូវដែរបងសុំមើលតិចមើល អាងាប់នេះមកចង់មើលបកអញហឺវាបិចពួយចង់លេងគ្នាអីអានេះវាឈួតវាចង់មើលបោះខ្ញុំហើយចុះឯងធូស្អីបាត់ដើរខ្ជឹកខ្ជឹកបើព្រឹកហើយអូអត់មានអីអូអត់មកឯធ្វើអីពោណាញ់អយហើយមានរឿងអីមែងជាង កាន់ត្វងក្តីមកហ្នឹងអញសួរថាយប់មិនឲ្យធ្វើអីប្អូនអញហេឈៀងចិត្តតែជាក់បងនិយាយគ្នាសិនអេហើយចូលមានរឿងអីអាឈៀងឯងធ្វើអញ្ចឹងហ៎ដូចមើលងាយអញអញ្ចឹងហេថតឲ្យឯងជាប់អូប្តឹងវាមួយហៅហេថតវីដេអូអាប៊ីហេវាយបងវាយមកពេលដែលបងឯងជាប់គុកហ៎ខ្ញុំមិនដឹងថាប្អូនថ្លៃបងឯងហើយ ឯងជួយឲ្យមានរឿងអីមិនបងយើងគេតាមស្រួលចាំបាច់មានទវងមានអីដល់អាឈៀងកូនម៉ែឯងនេះវាចាប់ថើប្អូនខ្ញុំហើយវាមែនអីអាក្តាប់មានណាអូខ្ញុំខលលេងសើចមើលកវ៉ាន់សោះហ្នឹងហែងក៏អត់ឬខ្លួនដែរហើយចាំមើលអញប្តឹងឲ្យវាប្តឹងហ៎បងហើយចាំយើងប្តឹងវាវិញមិនដឹងជាងចង់ប្តឹងខ្ញុំទៀតអត់មិនមកឯងផុស Facebook ខ្មាស់គេមួយសិនណាប៊ីហើយចាំប្តឹងតាមក្រោយ ខ្ញុំមានផុសតាងបងឯងអត់មានផុសតាងទេ អត់អីពួកនេះចាំអូមដែរដល់វា តែថ្ងៃក្រោយកុំធ្វើអញ្ចឹងមានរឿងអីនិយាយគ្នាតាមសម្រួលនេះអូមអាចប្តឹងបានពីបត់ប៉ុនប៉ព្រោះឲ្យមកវាយកូនអូមដល់ផ្ទះនេះម៉េចស្ដាប់បាននោះអាបងថ្លៃឬក៏ចង់ឲ្យខ្ញុំណែនាំបន្ថែមថ្ងៃក្រោយបើមានរឿងអីចិត្តឲ្យតែជាក់អាបងថ្លៃឯងចាំមកក្តាប់ កុំឲ្យមានលើកទី2ឲ្យសោះសំបីតែប៉ះតសៃសក់ឯងស្អីហ่ะឯងសាកមើលដឹង